សួស្តីបងប្អូននិយាយថាអ៊ីធីតាម្ដងពេញទៀតហើយនិយាយទៅកំពង់សោមពេញពេញកំពង់សោមឡើងចុះឡើងចុះរហូតហ្នឹងដោយសារតាកម្មវិធីរបស់អាវិនចានៅខាងសាលាគេថាមានកម្មវិធីជំនួបបេដាបេដាអញ្ចឹងយើងត្រូវតែមកនិយាយទៅទោះជាខ្ញុំរវល់យ៉ាងណាក៏ដោយបងប្អូនចាឲ្យតែកម្មវិធីរបស់កូនគឺខ្ញុំអត់ដែរខានទេនេះលើសឺកំពុងប្រាប់ថាអៃមីអាវិននៅសាលាជាឈ្មោះអៃមីបងប្អូនគឺថាគាត់រៀនបានល្អអញ្ចឹងក៏ឲ្យមេដៃចាហើយឥឡូវនេះចប់ពីកម្មវិធីនៅសាលាចិនគឺខ្ញុំមកផ្សារ AEON Mall យើងណាជូនគាត់មកទិញកាដូលើកទឹកចិត្តហើយក៏គាត់មានកម្មវិធីសមឆាកនៅ AEON Mall ភ្នំពេញយើងដែរបងប្អូនចាកម្មវិធីដើររបស់គាត់ថ្ងៃទី23ថ្ងៃស្អែកនេះបងប្អូនមក4ម៉ោង5ល្ងាចកម្មវិធីដើរមករបស់អាវិនបងប្អូនឆាកហ្នឹងជន់ក្រមកជាប់នឹងកាហ្វេ Brown យើងហ្មងបងប្អូននៅស្រួលមែនតើបងប្អូនមកដល់កាហ្វេ Brown គឺឃើញឆាកគេរៀបចំតុបតែងហ្នឹងហើយចាហើយមកដល់នេះភ្លាមគឺពពូនាំអូនទៅសមឆាកហើយបងប្អូនអាចមកទស្សនាទាំងអស់គ្នាដោយសេរីនៅ AEON Mall ភ្នំពេញជាន់ផ្ទាល់ដី ចប់ពីសមឆាកចប់ហ្នឹងគឺយើងមកលេងហ្គេមយក3រង្វាន់បងប្អូនឆាកនៅកន្លែងលេងហ្គេមនៅចិត្តគ្នាអញ្ចឹងបងប្អូនកុំភ្លេចមកថ្ងៃទី23នេះយកលេងហ្គេមយករង្វាន់ទាំងអស់គ្នាបងប្អូនចាគេមានឲ្យយើង DIY ខ្លួនឯងហើយយើងយកទៅផ្ទះដូចឡើយនេះអញ្ចឹងគេ DIY កាបូបដែរវិញគាត់ចាប់អារម្មណ៍រឿងគេយើងគេធ្វើ DIY ខ្សែដៃនេះបងប្អូនចាគាត់ស្រឡាញ់ខ្សែដៃគុជគុជហ្នឹងគឺកូនកូនរបស់យើងគឺគាត់ធ្វើដៃខ្លួនឯងអញ្ចឹងទៅយើងចាក់វាស់ទំហំដៃលើអ៊ីប្រាប់ហើយឥឡូវកូនពៅគាត់ប្រាប់បន្តិចបងគាត់ឆ្លាតបងប្អូនចេះមកឥឡូវហើយអ៊ីពាក់ឲ្យអូនហើយចាបន្ទាប់ពីហ្នឹងមកក៏ដើរមកទិញទឹកអប់ទិញអីសម្រាប់ baby ក្មេងៗហ្នឹងណានិយាយទៅខ្ញុំពីអ្នកកូនបងប្អូនដូចមិត្តភក្តិខ្ញុំបុនដល់តែកូនធំឯងបានដើរសារទិញអីទិញអីគ្នាសប្បាយបងប្អូននិយាយទៅមានកូនស្រីមួយយ៉ាងដែរតាចាយើងប្តីយើងរវល់រស៊ីទៅយើងពីអ្នកម៉ែកូននាំគ្នាដើរ shopping អីចឹងទៅដូចមិត្តភក្តិចឹងណានេះកំពៅកំពុងទៀតទេអ្នកកតាគាត់ថាម៉ាម៉ាអើកាបូបនេះស្អាតទុកដាក់អីទៅឃើញតាគៀបឃើញអីមកឃើញរើសគេរើសកៅខ្លួនគេតែឥឡូវគេធំហើយបងប្អូនទិញអីតតាគេស្រឡាញ់ជួយចិត្តខ្លួនឯងចឹងយើងជួយមករើសទៅគេចេះលេងមុខលេង style ខ្លួនឯងសពុតនេះតែពាក់មួយអាវនេះស្អាតឥឡូវគេរើសគេ design ខ្លួនឯងអីខ្លួនឯងបងប្អូនហើយកន្លែងនេះដែរខ្ញុំកន្លែងទៅដូរ size អាវមកវិញគេសិតថក់ខ្លួនឯងទៀត Tiga apa? Tiga apa? Tiga. គេបានកាដូនេះអបងប្អូនអើយស្ញាញ់និយាយថាផ្ទះដៃអហ្មងកុំភ្លេចបងប្អូនណាមកទស្សនាទាំងអស់គ្នាការដើរម៉ូដរបស់អាវីនៅថ្ងៃស្អែកថ្ងៃទី23ម៉ោង4ម៉ោង5ល្ងាចនៅ AEON Mall ភ្នំពេញសួស្តីបងប្អូននិយាយថាអ៊ីធីតាម្ដងពេញទៀតហើយនិយាយទៅកំពង់សោមពេញពេញកំពង់សោមឡើងចុះឡើងចុះរហូតហ្នឹងដោយសារតាកម្មវិធីរបស់អាវិនចានៅខាងសាលាគេថាមានកម្មវិធីជំនួបបេដាបេដាអញ្ចឹងយើងត្រូវតែមកនិយាយទៅទោះជាខ្ញុំរវល់យ៉ាងណាក៏ដោយបងប្អូនចាឲ្យតែកម្មវិធីរបស់កូនគឺខ្ញុំអត់ដែរខានទេនេះលើសឺកំពុងប្រាប់ថាអៃមីអាវិននៅសាលាជាឈ្មោះអៃមីបងប្អូនគឺថាគាត់រៀនបានល្អអញ្ចឹងក៏ឲ្យមេដៃចាហើយឥឡូវនេះចប់ពីកម្មវិធីនៅសាលាចិនគឺខ្ញុំមកផ្សារ AEON Mall យើងណាជូនគាត់មកទិញកាដូលើកទឹកចិត្តហើយក៏គាត់មានកម្មវិធីសមឆាកនៅ AEON Mall ភ្នំពេញយើងដែរបងប្អូនចាកម្មវិធីដើររបស់គាត់ថ្ងៃទី23ថ្ងៃស្អែកនេះបងប្អូនមក4ម៉ោង5ល្ងាចកម្មវិធីដើរមករបស់អាវិនបងប្អូនឆាកហ្នឹងជន់ក្រមកជាប់នឹងកាហ្វេ Brown យើងហ្មងបងប្អូននៅស្រួលមែនតើបងប្អូនមកដល់កាហ្វេ Brown គឺឃើញឆាកគេរៀបចំតុបតែងហ្នឹងហើយចាហើយមកដល់នេះភ្លាមគឺពពូនាំអូនទៅសមឆាកហើយបងប្អូនអាចមកទស្សនាទាំងអស់គ្នាដោយសេរីនៅ AEON Mall ភ្នំពេញជាន់ផ្ទាល់ដី ចប់ពីសមឆាកចប់ហ្នឹងគឺយើងមកលេងហ្គេមយក3រង្វាន់បងប្អូនឆាកនៅកន្លែងលេងហ្គេមនៅចិត្តគ្នាអញ្ចឹងបងប្អូនកុំភ្លេចមកថ្ងៃទី23នេះយកលេងហ្គេមយករង្វាន់ទាំងអស់គ្នាបងប្អូនចាគេមានឲ្យយើង DIY ខ្លួនឯងហើយយើងយកទៅផ្ទះដូចឡើយនេះអញ្ចឹងគេ DIY កាបូបដែរវិញគាត់ចាប់អារម្មណ៍រឿងគេយើងគេធ្វើ DIY ខ្សែដៃនេះបងប្អូនចាគាត់ស្រឡាញ់ខ្សែដៃគុជគុជហ្នឹងគឺកូនកូនរបស់យើងគឺគាត់ធ្វើដៃខ្លួនឯងអញ្ចឹងទៅយើងចាក់វាស់ទំហំដៃលើអ៊ីប្រាប់ហើយឥឡូវកូនពៅគាត់ប្រាប់បន្តិចបងគាត់ឆ្លាតបងប្អូនចេះមកឥឡូវហើយអ៊ីពាក់ឲ្យអូនហើយចាបន្ទាប់ពីហ្នឹងមកក៏ដើរមកទិញទឹកអប់ទិញអីសម្រាប់ baby ក្មេងៗហ្នឹងណានិយាយទៅខ្ញុំពីអ្នកកូនបងប្អូនដូចមិត្តភក្តិខ្ញុំបុនដល់តែកូនធំឯងបានដើរសារទិញអីទិញអីគ្នាសប្បាយបងប្អូននិយាយទៅមានកូនស្រីមួយយ៉ាងដែរតាចាយើងប្តីយើងរវល់រស៊ីទៅយើងពីអ្នកម៉ែកូននាំគ្នាដើរ shopping អីចឹងទៅដូចមិត្តភក្តិចឹងណានេះកំពៅកំពុងទៀតទេអ្នកកតាគាត់ថាម៉ាម៉ាអើកាបូបនេះស្អាតទុកដាក់អីទៅឃើញតាគៀបឃើញអីមកឃើញរើសគេរើសកៅខ្លួនគេតែឥឡូវគេធំហើយបងប្អូនទិញអីតតាគេស្រឡាញ់ជួយចិត្តខ្លួនឯងចឹងយើងជួយមករើសទៅគេចេះលេងមុខលេង style ខ្លួនឯងសពុតនេះតែពាក់មួយអាវនេះស្អាតឥឡូវគេរើសគេ design ខ្លួនឯងអីខ្លួនឯងបងប្អូនហើយកន្លែងនេះដែរខ្ញុំកន្លែងទៅដូរ size អាវមកវិញគេសិតថក់ខ្លួនឯងទៀត។ 3 5 3 3 គេបានកាដូនេះអបងប្អូនអើយស្ញាញ់និយាយថាផ្ទះដៃអហ្មងកុំភ្លេចបងប្អូនណាមកទស្សនាទាំងអស់គ្នាការដើរម៉ូដរបស់អាវីនៅថ្ងៃស្អែកថ្ងៃទី23ម៉ោង4ម៉ោង5ល្ងាចនៅ AEON Mall ភ្នំពេញ។